Subscribe តាមប្រភពFacebook ចាបងប្អូនទាំងអស់គ្នានេះគឺជាព្រឹត្តិការណ៍ក៏ដូចជាការធ្វើទានរបស់លោកជំទាវត្រីដាណាក្នុងថ្ងៃទី12ខែ8ដូចឆ្នាំ2022នេះដែលជាឱកាសនៃបុណ្យចាសានក្បាលទឹកដែលជាប្រពៃណីចិនផងដែរអញ្ចឹងគឺជាចាសកម្មភាពមួយដែលកើតចេញពីចិត្តហើយក៏ដូចជាការដឹងគុណសម្រាប់ខ្លួនដែលបានកើតនៅចាភូមិនេះតែម្ដងហើយក៏សូមកោតសរសើរសម្រាប់ ប្រភពដើមកំណើតរបស់លោកជំទាវផងដែរហើយសូមបញ្ជាក់ផងដែរថាសកម្មភាពនេះគឺពិតជាគួរឲ្យកោតសរសើរហើយមានចាអ្នកភូមិច្រើនខ្លាំងមែនទែនកកកដើម្បីមកទទួលអំណោយពីលោកជំទាវផងដែរអញ្ចឹងសូមបងប្អូនទាំងអស់គ្នារីករាយទស្សនានឹងរូបថតក៏ដូចជាវីដេអូដែលស្ដែងពីសកម្មភាពរបស់លោកជំទាវផ្ទាល់នឹង បុគ្គលិកដែលជួយដល់លោកជំទាវក្នុងការចែកទានដល់អ្នកភូមិមួយនេះផងដែរសូមបងប្អូនតាមដានទស្សនាទាំងអស់គ្នា